បាទ41មួយចឹងសរុបមួយលានមួយលាន500000ជាងទីដងសម័យទីបាញ់ប្រធានក្រុមការងារថ្នាក់កដាជុំគាត់មកពេកប្រមូល500000រៀលជាសម្រាប់ថ្លៃនៅសម័យរបស់គាត់ហើយនិយាយលោកតាមិនបានជាសាប់ពី